โอเคสวัสดีบ่าวๆគ្នាเบิ่งมาจุกគ្នាสร้างจิตថ្មីម្ដងទៀតជាមួយនឹងចង្វាក់រំវងបាទ โอเคตัวนี้บ้างบอลไหมอาจจะสาแต่หมกตะกร้าวแต่หมกตะกร้าวยังไง អរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការតាមដានទស្សនាហើយសម្រាប់បងប្អូនអរគ្នាដែលមិនទាន់បាន Subscribe នៃ Channel របស់ខ្ញុំបាទទេបាទសូមមេត្តាជួយចុច Subscribe នេះមួយផងបាទដើម្បីជាការលើកទឹកចិត្តមួយក្នុងការផលិតវីដេអូថ្មីៗបន្តទៀតផងដែរបាទអរគុណច្រើនបាទសូមគោរពលា